ក្លាកកខ្សែប្រយុទ្ធវ័យក្មេង Interest របស់ក្រុម Real Madrid បានបំបីកំណត់ត្រារៀមច្បងមួយសម្រាប់ក្លឹបបន្ទាប់ពីសុទ្ធបាននៅនីតិចុងម៉ោងជួយក្រុម Real Madrid ឈ្នះនៅការប្រកួតបើកឆាក UCL រដូវកាលនេះក្លាកកខ្សែប្រយុទ្ធវ័យក្មេង Interest បានរួមចំណែកជួយក្រុមអេស្ប៉ាញ Real Madrid យកឈ្នះទៅលើក្រុមមកពីលីកអាឡឺម៉ង់ VfB Stuttgart លទ្ធផល 3-1 ក្នុងពានរង្វាន់ក្របខ័ណ្ឌលីកអឺរ៉ុប UEFA Champions League 2024-2025 នៅប្រកួតទី1នៃវគ្គសន្សំពិន្ទុ36ក្រុមក្នុងវ័យ18ឆ្នាំនិង58ថ្ងៃខ្សែប្រយុទ្ធអន្តរជាតិ Brazil Entrest ពីការសុទ្ធបានសម្រាប់មួយក្របដំបងនៅពានអឺរ៉ុបនេះនៅនាទីចុងម៉ោង95បាននាំឲ្យរូគេឈានទៅបំបែកកំណត់ត្រារបស់អតីតរៀមច្បងរបស់ក្លឹបលោក Raul ដែលធ្វើបាននៅឆ្នាំ1995នៅពេលដែលលោកមានវ័យ18ឆ្នាំនិង113ថ្ងៃនៅការសុទ្ធទៅលើក្រុម Ferenc Varos ក្នុងនាមជាអ្នកសុទ្ធបញ្ចូលទីវ័យក្មេងជាងគេនៅ UCL របស់ក្លឹប Real Madrid ស្ថិតនៅក្នុងការប្រកួតនេះខ្សែប្រយុទ្ធអន្តរជាតិបារាំង Kylian Mbappé ក៏រកបានមួយគ្រាប់ផងដែរនៅនាទី46និងជាការរកបានគ្រាប់បាល់ដំបូងនៅពានរង្វាន់ UCL ជាមួយនឹងក្រុម Real Madrid ត្រឹមការចាប់ផ្ដើមបាន20វិនាទីនៅដើមតង់ទី2ហើយខ្សែការពារសញ្ជាតិអាឡឺម៉ង់ Rodiger ក៏រកបាននៅនាទី83ជាមួយការវិបកបានដោយកីឡាករ Dennis Udav នៅនាទី68របស់ក្រុម Stuttgart ប្រកួតបន្ទាប់នៅក្នុងវគ្គសន្សំពិន្ទុ36ក្រុមនេះក្លឹបដឹកនាំដោយលោក Carlo Ancelotti ត្រូវប៉ះក្រុម Lille របស់បារាំងត្បិតការយកបាន3ពិន្ទុដំបូងនេះពួកគេកំពុងឈរនៅចំណាត់ថ្នាក់លេខ5ជាបណ្ដោះអាសន្នហើយក្រុម Stuttgart របស់អាឡឺម៉ង់នឹងបន្តទៅជួបក្រុម Sparta Prag នៅការប្រកួតទី2